Okay. សួស្តីជនក៏ដូចជាមើលមើលខាង K1 ហើយដំណក់នេះគឺជាម៉ូដែល Huawei ដែលមានឈ្មោះថា P20 Pro តម្លៃវាគឺចាប់ពី145ដែលវាគឺជាមិនទឹកមកពីស្រុកគេតែម្ដងហើយវានៅប្រើជាមួយ Play Store បានងាយស្រួលក្នុងការ download កម្មវិធីហើយជាមួយម៉ាស៊ីនវាគឺមាន RAM 6G Memory 128GB ហើយប្រើ chip ជា iPad Kirin 970ដែលសម្ពណ្ណគឺអាចកំណើការបានជាមួយនឹងការលេងហ្គេមនិងអូកម្មវិធីធំធំបានផងដែរហើយជាមួយថ្មវាក៏កាន់ដែរគឺទំហំរហូតដល់4000មីលីអែមពែម៉ោងហើយថ្មប៉ុណ្ណឹងគឺអាចប្រាប់បាន2ថ្ងៃក៏វាគ្មានបញ្ហាដែរហើយជាមួយក្រងវាទំហំរហូតដល់ 6.1 អ៊ីងដែលវាធំល្មមក្នុងការកាន់នៅវីដេអូនិងការលេងហ្គេមជាដើមដែលមានកាមេរ៉ាក្រោយគឺ3គ្រាប់ទំហំរហូតដល់40មេហ្គាភីកសែលផងដែរដែលកាមេរ៉ាវាគឺធ្វើការបានល្អមែនទែនជាមួយនឹងការថតរូបនិងការថតវីដេអូជាដើមយ៉ាងមិនជាជាមួយចង់បានអាចតាក់ទងបានត្រូវវិសានតែខាងលើឬក៏ឆានពេកផ្ទាល់ក៏បានហើយយើងក៏មានសេវាកម្មផ្ញើជូនមិនថានៅភ្នំពេញឬក៏តាមបណ្ដាខេត្តទេអរគុណអ្នកការទស្សនាវីដេអូជួបគ្នាវីដេអូក្រោយ